ខ្ញុំក៏មានតែមានវីដេអូមួយទៀតដែលដូចជាសម្ដែងតាមទៅដល់ក្នុងឡានបងម៉ែតិចអរគុណខ្លីទេណាប្រិយមិត្តស្ដាប់ ABC នេះគឺជាបុកបន្តពីបុកម្ដាយបង្កើតរបស់យើងដែលជាអាណាព្យាបាលហើយអាណាព្យាបាលក្នុងការយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋរបស់ខ្លួនដែលពេលដែលមានអ្វីអាសន្នមានគ្រោះមានមហន្តរាយកើតឡើងសូមដល់ប្រជាជនក៏ឃើញថានារីម្នាក់នោះបានបញ្ជូនទៅកាន់មន្ទីរពេទ្យហើយសម្ដេចដូចតាមទៅដល់មន្ទីរពេទ្យណាសម្ដេចក្នុងការសូមនៅ673ម្នាក់គាត់មានទេពោះយើងអត់ទាន់ដឹងថាតើស្ថានភាពរបស់នាងអាចជួបចឹងបញ្ហារបស់ខ្លួនចឹងឬក៏ប៉ះពាល់ដល់សុខភាពនិងកូនរបស់ទីកន្លែងទៅឆ្លងយ៉ាងមិនទេយើងអត់ទាន់បានទទួលព័ត៌មានបន្តបន្ថែមទេហើយក្រុមការងាររបស់យើងជួយតំណាងទៅខាងគ្រូពេទ្យដូចជាមានការផ្ដល់តំណងមកកាន់ស្ថានភាពវិទ្យុ ABC របស់យើងផងដែរណាចាំចឹងប្រសិនជាមិនមិនជួយផ្ដល់តំណងមកកាន់ស្ថានភាពវិទ្យុ ABC ជាបន្តទៀតហើយយើងក៏ទាំងអស់គ្នាក៏ចង់ដឹងអំពីថាតើមានសុខសុវត្ថិភាពដល់បបណ្ណហើយហើយជាពិសេសតើតានាងនឹងគឺជានារីម្នាក់ដែលបរោះបានរួចខ្លួនពីក្នុងហេតុការណ៍ហ្នឹងគាត់និយាយថាជាប្រពន្ធរបស់គាត់ដែរឬក៏យ៉ាងម៉េចណាចាអញ្ចឹងសូមប្រិយម្នាក់ស្ដាប់របស់យើងចូលរួមបន្តិចសិនណាចាចាអាឡូមានសួរចាចាអ៊ំចាចាអ៊ំចាបងពាក់កាយទីមកពាក់កាយទីមកចាចាអ៊ំចាអរគុណច្រើនណាអ៊ំគាត់ក៏កំពុងតាមដានស្ដាប់វិទ្យុ ABC លឺសូរថាអ៊ំប្រោគាត់ទប់ទឹកភ្នែកអត់បានដែរចាចាតសាឡាសម្ដេចពោសុភីហ្មងនេះឥឡូវចង់ឲ្យចង់ឥឡូវយើងដាក់ line នឹងបន្ថែមបងសម្ដេចបងអសួរបងបងអ្នកជំងឺហើយពួកគាត់កំពុងថានេះមានបងប្អូនប្រហែលអ្នកមានកូនឯងប្រហែលអ្នកនេះពោសុភីចាក់នេះសម្ដេចសម្ដេចឆ្នាំនេះចាអត់ជិតដល់មិនហើយខ្ញុំនឹងដឹកទុកជីវិតខ្ញុំមកដឹកបានទៅដល់កូនគេដល់ខ្ញុំហើយនេះចាញ់ពីកន្លែងខ្ញុំដែរមិនបានលឺទៅទៅបាត់ព្រមម្ដងទៀតមកអូនបងប្អូនរៀងកាំងកាំងខាងដូចជាខាងឡាយនោះខែដាច់ដាច់ហ្នឹងដាច់ដាច់កាំងខាងសម្ដេចចាណាប្រិយមិត្តស្ដាប់ ABC នេះគឺការយកចិត្តទុកដាក់យ៉ាងខ្លាំងពីខាងសម្ដេចតេជោហ៊ុនសែនដែលជាលោកកពុកដែលយើងហៅថាលោកកពុកដើមមកច្រើនមែនតើបងពូចង់និយាយចេះប្រិយមិត្តអូយខ្ញុំនិយាយមែនសុំឲ្យសោឡាអ្នកមើលកូនរន្ធត់ចិត្តដែរចង់និយាយសម្ដេចគឺទៅតាំងពីល្ងាចហើយមកយប់មិញនៅតាំងពីយប់មិញនេះប្រិមិត្តគាត់ថាជាប្រហែលជាអត់បានសម្រានទេហើយដល់យាគាត់ថាគាត់តាមមើលវីដេអូតាំងពីព្រឹកមិញឃើញសម្លេចគឺ stand by រហូត stand by នៅកន្លែងនៃបាក់អាគីហ្នឹងអញ្ចឹងគឺប្រិមិត្តដែលគាត់តេតើងមកហ្នឹងគឺគាត់ថាគាត់បារម្ភគាត់ថាបារម្ភពីសុខភាពរបស់សម្ដេចគាត់ចង់ឲ្យសម្ដេចសម្រាកសិនគាត់ថាសម្រាកសិនខ្លះទៅព្រោះគាត់ថាឃើញគាត់បារម្ភខ្លាំងមែនទែនពួកគាត់ថានឹងនៅរហូតតាំងពីព្រឹកហើយមិញហ្នឹងខាន់តែអ្នកជួយទាំងពីរអ្នកហ្នឹងបានយកទៅមន្ទីរពេទ្យសម្ដេចបញ្ញាប់ឡើងឡានទៅមន្ទីរពេទ្យភ្លាមអញ្ចឹងគាត់ថាបារម្ភគាត់ចង់ឲ្យមកវិញទៅមកវិញហើយគឺចង់និយាយថាពេលដែលអង្គុយមើលហ្នឹងគឺទឹកមុខសម្ដេចហ្នឹងគឺចង់និយាយថាបារម្ភខ្លាំងមែនទែនណានេះតែមើលវីដេអូបន្ថែមទៀតនេះបានទៅគាត់បានសម្រាប់ប្រហែលម៉ោងហើយទេចា៎ទាំងណាបាត់ណា